ប្រិមត្តទូរទស្សនិកជនជាទីមេត្រីព័ត៌មានមួយទៀតដែលលោកអ្នកទន្ទឹងរង់ចាំដែរពាក់ព័ន្ធទៅនឹងបញ្ហានៃការកកស្ទះសំរាមនិងគំនរសំរាមស្អុយរលួយហើយបង្កផលប៉ះពាល់ដល់ការធ្វើដំណើរតាមដងផ្លូវនិងតាមមុខផ្ទះរបស់ប្រជាពលរដ្ឋដោយសារតែការធ្វើកតកម្មមិនប្រមូលសំរាមពីសំណាក់ក្រុមបុគ្គលិកសុន្ទ្រីកន្លងរយៈពេលប្រមាណជាងមួយអាទិត្យនេះហើយការជួបជាមួយនឹងអាជ្ញាធរបាទជាពិសេសគឺអភិបាលរាជធានីភ្នំពេញដែលបានអញ្ជើញចុះទៅជួបផ្ទាល់ជាមួយនឹងតំណាងឬជាក្រុមកម្មការក្រុមហ៊ុនសុន្ទ្រីដែលបានបន្តធ្វើកតកម្មនោះគឺរហូតដល់ពេលនេះមិនទាន់ដឹងថាតើលទ្ធផលយ៉ាងណានោះអញ្ចឹងយើងជួបជាមួយនឹងលោកប្រាក់បណ្ដាបាទលោកប្រាក់បណ្ដាគឺកំពុងតែស្ថិតបាទនៅឯសាលារាជធានីភ្នំពេញដើម្បីបង្ហាញជូនលោកអ្នកបានទទួលជ្រាបលោកប្រាក់បណ្ដាចង់ឲ្យលោកបង្ហាញជូនបន្ថែមទៀតអំពីការជួបចរចាក៏ដូចជាដំណោះស្រាយថាតើការត្រូវរើគ្នាឬយ៉ាងម៉េចចំពោះស្ថានភាពធ្វើយ៉ាងណាពីសំណាក់បងប្អូនកម្មករក្រុមហ៊ុនសន្ត្រីថាតើគាត់ព្រមព្រៀងក្នុងការចេញទៅប្រមូលសំរាមតាមពេលវេលាកំណត់ដែរយ៉ាងម៉េចនោះបាទបាទខ្ញុំសូមជម្រាបជូនប្រិយមិត្តថាមកដល់ថ្ងៃនេះគឺ7ថ្ងៃហើយដែលក្រុមកម្មកររបស់ក្រុមហ៊ុនសិនត្រីដែលធ្វើកិច្ចការងារទៅលើការបោះសម្អាតនិងប្រមូលសំរាមនៅក្នុងរាជធានីភ្នំពេញបានបន្តធ្វើការតវ៉ានិងទាមទារលក្ខខណ្ឌការងារមួយចំនួនគិតមកដល់ពេលនេះសំរាមក៏ត្រូវបានកកច្រើនហើយមានការជួបប្រឈមទៅនឹងលំហូរចរាចរណ៍ផងដែរដោយសារតែបងប្អូនប្រជាពលរដ្ឋបានយកសំរាមទាំងនោះទៅដាក់នៅតាមផ្លូវនិងចិញ្ចើមផ្លូវជាដើមចំពោះដំណោះស្រាយរវាងអាជ្ញាធរក្រុមហ៊ុនប្រមូលសំរាមសិនត្រីនិងកម្មកររបស់ខ្លួនគឺมันមានលទ្ធផលល្អនោះទេអ្វីដែលជាដំណោះស្រាយកន្លងមកគឺក្រុមកម្មករនិងដំណាងកម្មករបានឯកភាពគ្នាថានឹងចូលធ្វើការវិញហើយនឹងប្រមូលសំរាមនៅរសៀលថ្ងៃទី7ខែតុលានេះប៉ុន្តែគិតមកដល់ថ្ងៃនេះគឺរយៈពេល2ថ្ងៃហើយក្រុមកម្មករទាំងនោះគឺมันធ្វើការទេมันចេញប្រមូលសំរាមទេហើយនៅតែបន្តធ្វើការតវ៉ាអ្វីដែលជាការកត់សម្គាល់នៅក្នុងការតវ៉ានេះខ្ញុំសូមជម្រាបជូនប្រិមិត្តក៏ដូចជាប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញថាបុគ្គលិកដែលផ្នែកប្រមូលសំរាមនិងបោះសំរាមគឺគាត់បានយល់ព្រមនៅក្នុងការចេញទៅធ្វើការហើយជាក់ស្ដែងយើងឃើញមានកម្មករខ្លះក៏បានចេញទៅតាមផ្លូវនៅតំបន់មួយចំនួនដែលធ្លាប់ធ្វើការកន្លងមករបស់ខ្លួនដែរប៉ុន្តែអ្វីដែលជាការកត់សម្គាល់គឺក្រុមអ្នកបើកបររថយន្តប្រមាណជា400នាក់ក្នុងចំណោមបុគ្គលិកដទៃទៀតគឺมันបានចេញរថយន្តទៅដឹកសំរាមយកទៅចាក់នៅឯទីលានចាក់សំរាមនោះទេមានន័យថាមានកម្មករមួយចំនួនធំបានយល់ព្រមនៅក្នុងការដោះស្រាយរបស់អាជ្ញាធរនិងរបស់ក្រសួងកាងារហើយមួយចំនួនទៀតគឺมันទទួលយកនៅការដោះស្រាយនោះទេដែលបង្កឲ្យបញ្ហាប្រព័ន្ធសំរាមនេះនៅតែអូសមិនឡាយមកដល់ថ្ងៃនេះជាក់ស្ដែងនៅមុននេះបន្តិចអាដាមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញលោកបានប្រាប់ខ្ញុំយ៉ាងច្រើនអំពីវិធានការនៅក្នុងការដោះស្រាយនៅពេលដែលកម្មករទាំងនេះនៅតែបន្តធ្វើការតវ៉ាក្នុងនោះអាដាមឃួងស្រេងបានបញ្ជាក់ថាលោកបានត្រៀមរួចហើយនៅក្នុងការប្រើប្រាស់កម្លាំងសរុបដែលមកដល់ពេលនេះគឺបានឯកភាពពីអគ្គស្នងការនគរបាលជាតិក្នុងការផ្ដល់កម្លាំងនគរបាលចំនួន500នាក់កម្លាំងកងរាជវុធរាជធានីភ្នំពេញចំនួន500នាក់សរុបគឺ 1,000 នាក់ដើម្បីរួមគ្នាសម្អាតរាជធានីភ្នំពេញនៅក្នុងពេលឆាប់ៗនេះប៉ុន្តែចំពោះមុខរដ្ឋបាលរាជធានីភ្នំពេញបានប្រើប្រាស់យន្តការសរុបនៅថ្នាក់មូលដ្ឋានសិនគឺកម្លាំងប្រជាការពារកម្លាំងអាជ្ញាធរនៅតាមសង្កាត់និងខណ្ឌដែលនៅក្នុងនោះគឺបានប្រើប្រាស់រថយន្តប្រមូលសំរាមមានចំនួន70គ្រឿងរមាក់ម៉ូតូដែលជារមាក់ប្រមូលសំរាមដែរគឺក្នុងមួយខណ្ឌមួយខណ្ឌក្នុងមួយសង្កាត់មួយសង្កាត់គឺ2គ្រឿងហើយក្នុងនោះគឺបានបន្ថែមជាក់ស្ដែងនៅថ្ងៃនេះគឺបានបន្ថែមគ្រឿងចាក់បន្ថែមទៀតទៅដល់បណ្ដាខណ្ឌដែលមានសំរាមច្រើនហ្នឹងធ្វើការប្រមូលហើយលទ្ធផលដែលអាដាមឃួងស្រេងលោកបានបញ្ជាក់អំពីវិធានការរយៈពេលប្រមាណថ្ងៃនៅក្នុងការប្រមូលសំរាមនេះនៅក្នុងរាជធានីភ្នំពេញជាមធ្យមសំរាមដែលត្រូវបានបញ្ចេញនិងដឹកយកទៅចាក់ចោលនៅឯទីលានចាក់សំរាមគឺប្រមាណជា 2,880 តោនហើយចាក់ស្ដែងប្រមាណថ្ងៃនេះគឺក្នុងមួយថ្ងៃអាជ្ញាធរបានប្រមូលចំនួន 2,000 តោននៅក្នុងនោះគឺការនៅសេសសល់800តោនក្នុងមួយថ្ងៃដោយសារតែអាដាមឃួងស្រេងបានបញ្ជាក់ថាគឺដោយសារតែអាជ្ញាធរលោកមិនមានជំនាញប្រមូលសំរាមទេមិនមានជំនាញបើករថយន្តដឹកសំរាមទេដែលមិនចេះកិនគៀបសំរាមឲ្យបានល្អដោយសារលោកឧទាហរណ៍ថាក្រុមហ៊ុនសិនត្រីដែលគាត់បុគ្គលិកជំនាញប្រមូលសំរាមរថយន្តមួយគាត់អាចដឹកសំរាមបាន10តោនក្នុងមួយជើងប៉ុន្តែអាជ្ញាធរដឹកបានតែ4ឬក៏5តោនតែប៉ុណ្ណោះដោយសារតែអាជ្ញាធរមិនទាន់ចេះប្រើប្រាស់បច្ចេកទេសនៅក្នុងរថយន្តប្រមូលសំរាមហើយនឹងការកិនគៀបប្រមូលសំរាម
មួយទៀតគឺការប្រឈមទៅនឹងការដឹកសំរាមទៅកាន់ទីលានដែលជាឧបសគ្គមួយសម្រាប់អ្នកបើកបររថយន្តដឹកសំរាមថ្មីដែលជាបជាការពារជាអាជ្ញាធរហើយជាបុគ្គលិកស្ម័គ្រចិត្តដែលបានចូលមកជួយសម្អាតទីក្រុងគឺគាត់មិនទាន់មានការចេះប្រើប្រាស់បច្ចេកទេសនេះភ្លាមៗទេដូច្នេះហើយជាចំណុចមួយដែលរដ្ឋាភិបាលរាជរដ្ឋាភិបាលទទួលស្គាល់នៅក្នុងការយឺតយ៉ាវខ្លះអំពីការប្រមូលសារ៉ាមប៉ុន្តែសូមឲ្យប្រជាពលរដ្ឋលោកយោគយល់ឲ្យបន្តវិក្កយបត្រអាដាមឃុំស្រេងក៏អំពាវនាវទៅដល់ប្រជាពលរដ្ឋដែរសូមឲ្យមានការវិក្កយបត្រសារ៉ាមហើយយកទៅដាក់នៅទីតាំងគំនរសារ៉ាមដែលអាជ្ញាធរតាមសង្កាត់សំខាន់បានប្រាប់គឺយកទៅដាក់ទីនោះដើម្បីឲ្យគ្រឿងចាក់កើបហើយនឹងដាក់ទៅលើរថយន្តប្រមូលសារ៉ាមដែលជាក់ស្ដែងរថយន្តទាំង70គ្រឿងនៅក្នុងរាជធានីភ្នំពេញគឺប្រតិបត្តិការមិនទាន់សភាពការទេដោយសារតែសារ៉ាមក្នុងមួយថ្ងៃដែលត្រូវបានបញ្ចេញគឺជិត 3,000 តោនឯណោះហើយការដឹកចេញដែលអាជ្ញាធរនាពេលប្រហែលថ្ងៃនេះគឺមួយថ្ងៃអាចដឹកបានប្រហែលជា2តោនទេដូច្នេះហើយសម្រាប់នៅតែប្រឈមតែឥឡូវនេះនៅក្នុងថ្ងៃនេះអាដាមឃុំស្រេងក៏បានបញ្ជាក់ដែរថាអំបោះបង្គីប៉ែលជោកអីជាដើមហ្នឹងគឺថាកម្លាំងដោយដៃហ្នឹងក៏ត្រូវបានបញ្ចេញហើយត្រូវបានប្រើប្រាស់សម្ភារៈបន្ថែមទៀតក្នុងនោះអាដាមក៏បានឆ្លើយតបជាមួយនឹងសំណួររបស់ខ្ញុំដែរដែលតកតិនទៅនឹងការបន្តធ្វើកោតកម្មរបស់ក្រុមហ៊ុនសិនត្រីថាតើនឹងត្រូវដោះស្រាយយ៉ាងដូចម្តេចហើយមានវិធានការយ៉ាងណានោះអាដាមឃុំស្រេងបានបញ្ជាក់ថាការដោះស្រាយនៅតែធ្វើតាមការណែនាំនិងដឹកនាំដោយអាដាមអូនពាន់មីរដ្ឋរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្នុងការគិតគូរអំពីក្រុមហ៊ុនដែលដេញថ្លៃចំនួន3ក្រុមហ៊ុនដើម្បីឆ្លើយតបជ្រើសរើសយកបុគ្គលិកក្រុមហ៊ុនសិនត្រីយកទៅធ្វើការបន្តហើយដល់ឡាយក្រុមហ៊ុនសិនត្រីបើទោះបីជាខ្សែធនឬក៏បិទក្រុមហ៊ុនឬក៏ដេញថ្លៃមិនបានបុគ្គលិកទាំងអស់នោះក៏នឹងទទួលបានប្រាក់អតីតភាពពីក្រុមហ៊ុនដែរដោយសារតែក្រុមហ៊ុននោះគឺបានតម្កល់ប្រាក់ជាមួយនឹងអាជ្ញាធររួចហើយអញ្ចឹងមានន័យថាកុំឲ្យកម្មករមានការព្រួយបារម្ភនៅពេលដែលក្រុមហ៊ុននោះលែងដំណើរការសង្វាក់ផលិតកម្មរបស់ខ្លួនមួយទៀតដែរអាជ្ញាធរក៏បានបញ្ជាក់ឲ្យសង្កត់ធ្ងន់ដែរអាដាមឃុំស្រេងបានលើកឡើងនៅមុននេះថាបើសិនជាកម្មករនៅតែបន្តធ្វើការតវ៉ាហើយមិនចូលទៅធ្វើការនឹងប្រមូលសម្រាមទេអាជ្ញាធរមិនរំពឹងកម្មករទាំងនេះតទៅទៀតទេមានន័យថារើសក្រុមហ៊ុនថ្មីបានហើយគ្រាន់តែនៅរងចាំការអនុម័តនៅក្នុងការអនុវត្តតែប៉ុណ្ណោះហើយកម្មករបុគ្គលិកថ្មីក៏នឹងត្រៀមរើសដែលជំនាញពេលបច្ចុប្បន្នអាជ្ញាធររាជធានីភ្នំពេញបានប្រកាសរើសកម្មករហើយបានប្រកាសផ្តល់ប្រាក់ខែប្រាក់ថ្ងៃនឹងក្នុងមួយថ្ងៃ 40,000 រៀលផងដែរដូច្នេះថវិកានិងប្រាក់បៀវត្សរបស់បុគ្គលិកថ្មីនេះក៏ខ្ពស់ដែរហើយក៏អាចថានេះគឺជាការឆ្លើយតបមួយនៅពេលដែលមានក្រុមហ៊ុន3ប្រតិបត្តិការប្រមូលសម្រាមនៅក្នុងរាជធានីភ្នំពេញទាំងមូលដែលខុសពីលើកមុនគឺមានតែមួយក្រុមហ៊ុនគឺក្រុមហ៊ុនសុនត្រីនោះដូច្នេះសូមឲ្យកម្មករទាំងអស់យល់ចំណុចនេះហើយប្រជាពលរដ្ឋក៏សូមឲ្យយល់អំពីការរាំងស្ទះនៃបញ្ហាសម្រាមនេះផងដែរនេះជាអ្វីដែលអាដាមឃុំស្រីលោកបានប្រាប់ខ្ញុំនៅមុននេះបន្តិចនៅក្នុងសាលារាជធានីភ្នំពេញនោះបាទបាទលោកប្រាប់បណ្ដាអ្វីដែលចំណុចសំខាន់ចុងក្រោយមួយទៀតគឺជាការដាក់អសនវានទៅដល់ខាងក្រុមកម្មករដែលគាត់បន្តធ្វើកតកម្មព្រមទៅបំពេញការងារតាមពេលវេលាគណៈដែរអាជ្ញាធរគឺថាបានរៀបចំនឹងការតតែងឬក៏ដំណោះស្រាយឲ្យគាត់គឺថាមានភាពល្អប្រសើរច្រើននោះអញ្ចឹងតើអាយដាមអភិបាលរាជធានីភ្នំពេញគាត់មានដាក់ពេលវេលាកំណត់ណាទេនឹងមានការបោះបង់ឬក៏ទទួលយកដំណើរការឡើងវិញបើសិនជាបងប្អូនកតកម្មបងប្អូនកម្មករកម្មដែលគាត់ធ្វើការងារខាងប្រមូលសំរាមនៅតែបន្តធ្វើកតកម្មនោះបាទបាទចំពោះការបច្ឆេទឬក៏អសនវត្តណាមួយនោះគឺរដ្ឋបាលរាជធានីភ្នំពេញមិនបានដាក់ចេញនោះទេដោយសារតែនេះគឺជាទំនាស់របស់ក្រុមហ៊ុនហើយនឹងកម្មករដែលគាត់យល់ខុសគ្នាមានន័យថាក្រុមហ៊ុនមិនទាន់បិទទេមិនទាន់ដួលទេមិនទាន់ត្រូវបានខ្សែធនទេប៉ុន្តែកម្មករបែរជាទារប្រាក់អតីតភាពទារប្រាក់ផ្សេងផ្សេងដែលដូចទៅនឹងច្បាប់ការងារបានកំណត់ថាតើតែក្រុមហ៊ុននឹងដួលក្រុមហ៊ុននឹងលែងដំណើរការទើបមានការប៉ះប៉ូវថវិកាជូនគាត់នេះហើយដែលធ្វើឲ្យកម្មករលោកមានការភាន់ច្រឡំទៅខាងក្រុមហ៊ុនហើយចំណុចនេះដែរដែលអាដាមឃុំស្រីលោកបានបញ្ជាក់ដែរនៅក្នុងកិច្ចប្រជុំដោះស្រាយការពីថ្ងៃទី7លោកបានបញ្ជាក់ឲ្យថាសូមឲ្យកម្មករទាំងអស់ជឿលើអាជ្ញាធរដោយសារតែអាជ្ញាធរបានដកប្រាក់របស់ក្រុមហ៊ុនដែលបានតម្កល់ទុកនោះមិនទាន់ដកទេគាត់ថាក្រុមហ៊ុនបានតម្កល់ប្រាក់ជាមួយអាជ្ញាធរជាមួយនឹងក្រសួងសេដ្ឋកិច្ចនៅក្នុងការធ្វើកិច្ចការក្រុមហ៊ុនរបស់គាត់នោះហើយអញ្ចឹងបើគាត់គេចវេះគាត់ឈប់ក្រុមហ៊ុនទៅគឺក៏គាត់នៅមានប្រាក់តម្កល់ជាមួយនឹងរដ្ឋដែរអញ្ចឹងរដ្ឋអាចយកប្រាក់នោះទៅប៉ះប៉ូវទៅដោះស្រាយនៅប្រាក់អតីតភាពជូនដល់កម្មករបានទាំងនេះហើយដែលអាជ្ញាធរលោកបានធានាហើយលោកបានបញ្ជាក់នៅមុននេះជាមួយនឹង BTV យើងថាយ៉ាងយូរបំផុតរយៈពេល4ខែទៀតក្រុមហ៊ុនទាំង3ដែលត្រូវបានដេញថ្លៃរួចរាល់ហើយគ្រាន់តែនៅបំពេញនីតិវិធីបែបបទអីផ្សេងៗទៀតជាមួយនឹងក្រសួងសេដ្ឋកិច្ចនិងរដ្ឋវិធូនោះនឹងចាប់ផ្ដើមដំណើរការនៅតាមតំបន់មួយចំនួននៅក្នុងរាជធានីភ្នំពេញហើយដូច្នេះនៅក្នុងដំណាក់កាលអន្តរការនេះដោយខ្ញុំជំរាបជូនខាងដើមថាអាដាមឃុំស្រេងលោកបានបញ្ជាក់ហើយ
ือปราบปรากำลังสรบมชูบายสรบระบบอาญาท้อคือกำลังปัจจัยกาเปียกำลังนกบ้านนั่งกำลังกองริบุตรฮัตชื่อมุ่ยปอนเนี่ยนกขนงกาจังสมอาริตินิพนุเป็นจังมีในท่าบากามกอบันโตเถกาตอวากอบันโตเถจ่อแต่อนาทอริทินิพนุเป็นมันรุมปังกัจกาเงียบประโมสำรามตะเลือกามกอสันตรีต่อตะตีนุเตมีในท่าอนาทอบันโตเถพ้องหรือบกหลักทำไมพ้องบรรโตบ่มเป็นในเตวิธีจูนตะดอนเนี่ยได้ดังไทยทำไมพ้องได้เชี่ยกรมพลแต่งใบเดบันดังไทยรุ่ยรอดให้ในครองดิจิทัลผมเป็นก็คืออะไรนี่คือดาวดับหน้ากาได้กระทรวงเศรษฐกิจปีนัดตะเลือบใบบัตรนั่งถาวิการเซมเซนได้กรมพลเติร์ดดับหน้ากาเติร์ดดับกอลประเติร์ดเอจิดามไปโปรธาจีเวียงหรือฮานิเพย์หรือกรมยังกฎกรรมเซมเซนกลายๆเตียนอุบัติบ่าออกคนโลกประมาณนั้นประมาณบางครั้งจูนมาแต่ปอร์มีนบางยังเนื้อตาตามดานมาต่อติดได้อภิรัตพอลจงกระตาตาตัวบ้านรัตพอลอ่อนจอบสอบกรุบยานาได้อยู่จุกนี้หนึ่งไปกระตาต่อติดบ่า